បាទជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជាវិញ្ញាសាទី8ដែលជាអត្រាកំណែវិញ្ញាសាប្រឡងគ្រូបង្រៀនកម្រិតឧត្តមបរិញ្ញាបត្របុក1ទៅលើវិញ្ញាសាវប្បធម៌ទូទៅបាទសូមបងប្អូនទាំងអស់នេះជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទវិញ្ញាសានេះគឺបានចេញការពីសម័យប្រឡងថ្ងៃទី26កញ្ញាឆ្នាំ2008ដែលមានរយៈពេល1ម៉ោងនិង30នាទីដោយមាន3សំណួរឬសំណួរទី1បែងចែកជា3ចំណុចបាទចំណុចកគ្រូបង្រៀនជាវិស្វករនៃព្រលឹងចូលបកស្រាយពន្យល់ខអ្នកចង់ក្លាយជាគ្រូបង្រៀនតើអ្នកបានត្រៀមលក្ខណៈសម្បត្តិដូចម្តេចខ្លះដើម្បីក្លាយជាគ្រូបង្រៀនដ៏ល្អនៅពេលអនាគតគោតើពាក្យគ្រូនិស្សិតមានអត្ថន័យដូចម្តេចបើអ្នកយល់ពាក្យនេះតើត្រូវប្រកាន់អាកប្បកិរិយាបែបណាខ្លះក្នុងរយៈពេលបណ្ដុះបណ្ដាលនៅវិទ្យាស្ថានជាតិអប់រំបាទសំណួរទាំង3កខកនេះគឺធ្លាប់បានចេញនៅក្នុងវិញ្ញាសាមុនបាទសំណួរទី2សកលភាវូបនីយកម្មជាអតិពលដោយម្ដេចខ្លះចំពោះសិស្សនិស្សិតគ្រូបង្រៀនតើអ្នកត្រូវមានភារកិច្ចដោយម្ដេចខ្លះសំណួរទី3បច្ចុប្បន្នបច្ចេកទេសវិទ្យាសាស្ត្ររីកចម្រើនខ្លាំងណាស់តើគេអាចមិនត្រូវការគ្រូបង្រៀនដែរឬទេព្រោះអ្វីចូលលើឧទាហរណ៍បាទសំណួរមាន3ហ្នឹងអញ្ចឹងចូលទៅកាន់ចម្លើយតែម្ដងកគ្រូបង្រៀនជាវិស្វករនៃព្រលឹងព្រោះគ្រូបង្រៀនជាអ្នកកសាងធនធានមនុស្សវិស្វករនៃព្រលឹងមកពីពាក្យថាវិស្វករបូកព្រលឹងអញ្ចឹងវិស្វករជាអ្នកធ្វើឲ្យសម្រេចពលកម្មខាងរូបរាងកាយនិងខួរក្បាលព្រលឹងគឺជាវិញ្ញាណដែលមិនចេះបាត់បង់ដូចនេះវិស្វករនៃព្រលឹងគឺជាអ្នកធ្វើឲ្យបញ្ញាញាណមានការរីកចម្រើនឆ្លៀសវៃវិស្វករនៃព្រលឹងក៏គឺជាអ្នកអប់រំកសាងប្រាជ្ញាស្មារតីរបស់មនុស្សជាតិជាអ្នកចងល់បង្ហាញសេចក្តីសុខនិងការរីកចម្រើនក្នុងជីវភាពរបស់មនុស្សជាតិគ្រូបង្រៀនជាគ្រូពេទ្យសម្រាប់ព្យាបាលរោគងងខ្លៅរបស់មនុស្សជាតិទូទៅគ្រូបង្រៀនជាឃ្លាំងនៃបញ្ញាញាណរបស់មនុស្សនិងជាអ្នកកសាងគ្រឹះនៃជីវិតរបស់មនុស្សគ្រូបង្រៀនជាជនគំរូនៅក្នុងសង្គមសម្រាប់មនុស្សជាតិយកគំរូតាមបាទចំណុចខលក្ខណៈសម្បត្តិដើម្បីក្លាយជាគ្រូបង្រៀនដ៏ល្អនាពេលអនាគតគឺមានលក្ខណៈដូចខាងក្រោមទីមួយគាត់ត្រូវមានកាយសម្បទាសុខភាពល្អរហ័សរហួនឆ្លៀសវៃរឹងមាំចំណេះដឹងនឹងគឺមានចំណេះដឹងទូលំទូលាយចំណេះដឹងផ្នែកវិជ្ជាជីវៈនិងចំណេះផ្នែកវិជ្ជាសាស្ត្រស្វ័យសិក្សាស្រាវជ្រាវជាប់ជានិច្ចនិងមានអរិយាប័ត្រល្អត្រឹមត្រូវចំពោះសីលធម៌គឺមានសីលធម៌រស់នៅក្នុងការរស់នៅល្អគុណធម៌ជឿនលឿនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមានមនសិការជាតិសាមគ្គីភាពឯករាជ្យភាពនិងគតិយុត្តិធម៌មានបទពិសោធន៍រស់នៅក្នុងសង្គមល្អសរុបមកក្នុងនាមខ្ញុំនឹងក្លាយជាគ្រូបង្រៀនដ៏ល្អម្នាក់នាពេលអនាគតខ្ញុំបានត្រៀមខ្លួនជាស្រេចជាធនធានមនុស្សមួយរូបប្រកបដោយសមត្ថភាពព្រោះថាគ្រូត្រូវតែជាគំរូដ៏ល្អម្នាក់ពោពេញទៅដោយសមត្ថភាពសម្រាប់សង្គមជាតិបាទចំណុចគោលគឺបញ្ចូលពាក្យគ្រូនិស្សិតបាទគ្រូនិស្សិតមកពាក្យថាគ្រូបូកនិស្សិតគ្រូគឺជាគ្រូឬគំរូនិស្សិតគឺជាអ្នកដែលរៀនស្ថិតក្រោមការគ្រប់គ្រងរបស់គ្រូហើយជាអ្នកដែលមានកម្រិតចូលដឹងខ្ពស់រយៈពេលបណ្ដុះបណ្ដាលនៅមហាវិទ្យាល័យគរុកោសលយើងត្រូវប្រកាន់អាកប្បកិរិយាដូចតទៅគឺយកចិត្តទុកដាក់គោរពវិន័យនិងបទបញ្ជារបស់មហាវិទ្យាល័យយកចិត្តទុកដាក់តាមដានគិតសង្កេតត្រិះរិះពិចារណាវិភាគលើធ្វើសំយោគប្រៀបធៀបលើប្រធានបទនីមួយៗដែលលោកសាស្ត្រាចារ្យដាក់ឲ្យខិតខំប្រយោជន៍បាល់ស្ដាប់មតិអ្នកដទៃស្ដាប់ការណែនាំរបស់សាស្ត្រាចារ្យខិតខំត្រង់ត្រាប់ស្ដាប់រាល់ពុទ្ធិទាំងឡាយដែលលោកសាស្ត្រាចារ្យប្រោសជូនខ
ិតខំសិក្សានិងស្វ័យសិក្សាដើម្បីស្រាយបញ្ហាដែលមាននៅក្នុងប្រធានបទនីមួយៗដើម្បីបញ្ចេញមតិផ្ទាល់ខ្លួនឲ្យអ្នកដទៃស្ដាប់ខិតខំបំពេញការងារដែលសាលាប្រគល់ជូនក៏ដូចជាកិច្ចការរបស់សាស្ត្រាចារ្យដើម្បីយកកិច្ចការទាំងនោះទៅប្រគល់ឲ្យទាន់ពេលវេលាខិតខំសិក្សានិងស្វ័យសិក្សាស្រាវជ្រាវចេះដកយកពិសោធន៍ល្អៗក្នុងការរៀននិងការបង្រៀនទាំងសម្ភារៈឧបទេសគ្រប់គ្រាន់វិន័យសិក្សាការលើកទឹកចិត្តនិងកិច្ចតែងការបង្រៀនជាដើមនិងចំណុចចុងក្រោយចេះវិតម្លៃនិងកែលម្អឲ្យទាន់ពេលវេលាដើម្បីក្លាយជាគ្រូនិស្សិតល្អនិងក្លាយជាគ្រូបង្រៀនដ៏ល្អនៅពេលអនាគតចម្លើយទី2សកលភាវូបនីយកម្មមិនចេះអតិពលចំពោះសិស្សនិស្សិតគ្រូបង្រៀនដូចជាបាទមុននឹងចូលទៅដល់ការឆ្លើយសំណួរគឺទី1យើងត្រូវយល់ថាតើអ្វីជាសកលភាវូបនីយកម្មចឹងសកលភាវូបនីយកម្មភាសាអង់គ្លេសហៅថា globalization គឺជាការរីករាលដាលនៅបច្ចេកវិទ្យានៅរបបកម្ពុជាថ្មីថ្មីបាទដូចជាការហូរចូលអរិយធម៌វប្បធម៌របបកម្ពុជាបច្ចេកទេសវិទ្យាសាស្ត្រអីជាដើមអញ្ចឹងគេសួរថាតើការរីករាលដាលនៃអតិពលពិភពលោកនេះតើវាជាអតិពលអីខ្លះចំពោះសិស្សនិស្សិតនិងគ្រូបង្រៀនអញ្ចឹងនៅក្នុងចំណុចនេះគឺខ្ញុំបានបែងចែកជា2គឺភាពគុណសម្បត្តិនិងគុណវិបត្តិអញ្ចឹងគុណសម្បត្តិគឺវាជួយសម្រួលដល់ការរៀនសូត្រដោយសារបច្ចេកវិទ្យាបច្ចេកទេសឧបករណ៍បច្ចេកវិទ្យានេះគឺបានជួយសម្រួលដល់ការរៀនសូត្រដែលមានការកុំព្យូទ័រមានទូរស័ព្ទដៃងាយស្រួលស្រាវជ្រាវរកឯកសារសិក្សាជាដើមអញ្ចឹងទៅអ្នកបាទចំណុចទី2នេះគឺងាយស្រួលក្នុងការស្រាវជ្រាវឯកសារសិក្សាជួយសម្រួលដល់ការធ្វើកិច្ចការសាលាដោយការប្រើឧបករណ៍ទំនើបកុំព្យូទ័រអីជាដើមពីមុនគឺយើងប្រើតែការរសេះដៃអញ្ចឹងទៅជួយសម្រួលដល់វិធីសាស្ត្របង្រៀនអញ្ចឹងលោកគ្រូក៏អាចមានវិធីសាស្ត្របង្រៀនតាមរយៈ slide តាមរយៈ PowerPoint ធ្វើបទបង្ហាញអញ្ចឹងទៅបាទងាយស្រួលស្វែងរកឯកសារសម្រាប់មកបង្រៀនសាស្ត្រតាមអ៊ីនធឺណិតជាដើមនឹងមានចំណុចផ្សេងផ្សេងទៀតបាទបងប្អូនអាចបន្ថែមបងប្អូនបានចំពោះគុណវិបត្តិគឺភាគច្រើនគឺសិស្សគាត់ចំណាយពេលច្រើនទៅលើឧបករណ៍អេឡិចត្រូនិកទូរស័ព្ទទំនើបកុំព្យូទ័រដូចជាការលេងហ្គេមមើលវីដេអូលើ YouTube Facebook ឬក៏បណ្ដាញសង្គមផ្សេងផ្សេងទៀតបាទហើយសិស្សនិស្សិតបានប្រើប្រាស់ឧបករណ៍ទាំងនោះជាសំណៅឯកសារពេលប្រឡងគាត់អាចជាប្រយងជាអីសម្រាប់បើកមើលអញ្ចឹងទៅគាត់ចំណាយពេលលេងហ្គេមលេងអីយូរអញ្ចឹងគ្រូពិបាកអប់រំពិបាកក្នុងការណែនាំបាទបាក់បដៅសិស្សក៏បានមើលវីដេអូច្រើនលេងហ្គេមច្រើនទៅសិស្សអាយុបត់សិស្សគឺនឹងសល់ធួធ្លាក់ចុះច្រើននឹងទៅអ្នកទំនងសង្គមអញ្ចឹងឆ្លើយតបនឹងបញ្ហានេះគឺខ្ញុំមិននឹងដូចក៏ដូចជាវិជ្ជាបរិវត្តទៅក៏ត្រូវមានភារកិច្ចទីមួយចូលរួមទប់ស្កាត់នៅការហូរចូលនៃការរីករាលដាលនៃអរិយធម៌ដែលនាំឲ្យមានភាពអវិជ្ជមាននៅប្រទេសកម្ពុជាជាពិសេសការយុវជនវ័យយុវជនដែលគាត់ងាយនឹងចាប់យកអរិយធម៌វប្បធម៌របស់បរទេសបាទវប្បធម៌ល្អគឺយើងអាចយកមកអនុវត្តបានតែបើអរិយធម៌វប្បធម៌ដែលនាំឲ្យនាំភាពអវិជ្ជមាននឹងធ្លាក់ចុះគឺដល់ប្រទេសយើងគឺយើងត្រូវទប់ស្កាត់បាទប្រើប្រាស់ឧបករណ៍ចៃវិជ្ជាជាប្រយោជន៍ដល់ការសិក្សាចឹងយើងប្រើវាឲ្យត្រូវបានជាប្រយោជន៍បើយើងប្រើខុសវានាំផលប៉ះពាល់អវិជ្ជមានបំផុសគំនិតយុវជនឲ្យប្រឹងប្រែងអភិវឌ្ឍសមត្ថភាពដើម្បីប្រកួតប្រជែងក្នុងការរីករាលដាលនៃសកលភាវូបនីយកម្មកាលណាការរីករាលដាលនៅសកលភាវូបនីយកម្មគឺត្រូវការប្រកួតប្រជែងបើយើងខ្វះសមត្ថភាពគឺយើងពិបាកនឹងការប្រកួតប្រជែងជាមួយនឹងប្រទេសដទៃទៀតកាត់បន្ថយការប្រើប្រាស់ឧបករណ៍ចៃវិជ្ជាក្នុងផ្លូវអវិជ្ជមានបាទដូចដែលបានរៀបរាប់ខាងមុនចឹងគឺយើងកាត់បន្ថយការលេងវាដោយលេងហ្គេមឬមួយក៏យើងមើលវីដេអូច្រើនម៉ោងក្នុងមួយថ្ងៃចឹងវាយកទៅអបផលប៉ះពាល់ដល់សុខភាពរាងកាយយើងទៀតខិតខំក្រេបជញ្ជក់យកចំណេះដឹងថ្មីដើម្បីអភិវឌ្ឍខ្លួនឯងនិងសង្គមជាតិអូបាទនេះគឺជាចំណុចមួយទៀតដែលបាទជាផល
អវិជ្ជមានគឺធ្វើឲ្យសិស្សនិស្សិតជួបប្រទះនូវបញ្ហាសុខភាពហ្នឹងដែរការកត់ចំណាយពេលយូរពេកនៅក្នុងការមើលគ្រឿងអេឡិចត្រូនិកអស់ហ្នឹងវាធ្វើប៉ះពាល់ភ្នែកប៉ះពាល់ចិត្តវិទ្យាសកម្មជាដើមអញ្ចឹងចំពោះចំណាយទី3នេះគឺសូថាតើគ្រូវិស័យវិជារីចម្រើនហ្នឹងអាចជំនួសគ្រូបានឬទេហើយគាត់ជំនួសមូលហេតុអីហើយចូលឧទាហរណ៍អញ្ចឹងនៅក្នុងចំណុចនេះគឺខ្ញុំបានឆ្លើយថាទោះបីជាបច្ចុប្បន្ននេះវិស័យគណិតវិទ្យាសាស្ត្រនឹងរីកចម្រើនយ៉ាងណាក្តីប៉ុន្តែគ្រូនៅតែត្រូវការពីព្រោះវិស័យវិជាមិនអាចដើរតួជាគ្រូបង្រៀនបានទាំងស្រុងទេនៅក្នុងវិស័យអប់រំគ្រូបង្រៀនត្រូវបានចាត់ទុកជាវិស្វករនៃពលឹងក្នុងការអប់រំបណ្ដុះបណ្ដាលធនធានមនុស្សតាមរយៈការអប់រំបញ្ញាស្មារតីសីលធម៌គុណធម៌និងសុជីវធម៌ជាដើមជាងនេះទៅទៀតគ្រូបង្រៀនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្ដល់ចំណេះដឹងដល់ធនធានមនុស្សជំនាន់ក្រោយទោះបីជាវិស័យវិជាបានជួយសម្រួលដល់ការអប់រំយ៉ាងណាក្តីទៅយ៉ាងនៅក្នុងវិស័យសហកម្មឬកសកម្មទោះបីជាបច្ចេកវិទ្យានិងការរីកចម្រើននៃណាក្តីក៏នៅតែត្រូវការធនធានមនុស្សដើម្បីប្រើប្រាស់និងគ្រប់គ្រងបច្ចេកវិទ្យាដើម្បីទទួលបានចំណាប់ផលិតកម្មល្អនិងប្រសិទ្ធភាពអញ្ចឹងសរុបជារួមទោះបីបច្ចេកទេសវិទ្យាសាស្ត្ររីកចម្រើនប៉ុន្តែនៅតែត្រូវការកម្លាំងពលកម្មមនុស្សហើយជាពិសេសគ្រូបង្រៀនគឺការអប់រំដោយគ្រូគឺមានការអប់រំតាំងពីបញ្ញាស្មារតីជាពិសេសការអប់រំគុណធម៌និងសីលធម៌តែបច្ចេកទេសវិទ្យាសាស្ត្រអាចនឹងមិនអាចធ្វើបានដូចជាគ្រូបាទគ្រូផ្ទាល់គឺគាត់បានអប់រំបានអីចឹងទៅបាទវីដេអូនេះបានចូលដល់ទីបញ្ចប់ហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានទស្សនានិងបាទចុច like ឬក៏ចុច subscribe ជាដើម